Okay, so today net đọc này,នៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នានឹងបានរៀនអំពីភាពខុសគ្នារវាង Sam ហើយនិង Annie បាទជាទូទៅនៅពេលដែលយើងនិយាយអំពី Sam ហើយនិង Annie យើងតែងតែនិយាយថា Sam គឺយើងប្រើនៅក្នុងប្រយោគស្រប Annie ប្រើនៅក្នុងប្រយោគបដិសេធនិងប្រយោគសំណួរបាទអញ្ចឹងក្នុងវីដេអូនេះក៏យើងនិយាយដូចគ្នាដែរប៉ុន្តែវាមានចំណុចផ្សេងគ្នាមួយចំនួនទៀតដែលអ្នកទាំងអស់គ្នាគួរតែដឹងឥឡូវយើងទៅមើលទាំងអស់គ្នាថាតើSam យើងប្រើនៅពេលណាខ្លះហើយ Annie យើងប្រើនៅពេលណាខ្លះអូខេអញ្ចឹងខ្ញុំចាប់ផ្ដើមពី Sam ទៅអូខេនៅក្នុងនេះគេនិយាយថា Sam is used in positive statement បាទគឺ Sam ជាទូទៅគឺយើងប្រើវានៅក្នុងប្រយោគស្របបាទហ្នឹងគឺជាទូទៅណានិយាយទៅនៅពេលដែលយើងរៀនត្រឹមកម្រិត beginner ហើយនឹង elementary អីហ្នឹង pre intermediate គឺគេនិយាយយ៉ាង For example she has some cookies Okay, អញ្ចឹងអានេះគឺ positive ហើយ one more example there's some money in my bag អញ្ចឹងនេះគឺជា positive statement ឬក៏ positive sentence we use some Okay Annie មិន Annie is used in negative and question អញ្ចឹង example he doesn't need any help អញ្ចឹង he doesn't need any បាទអញ្ចឹងយើងប្រើ Annie នៅក្នុងប្រយោគ negative Do you have any friends អូខេអញ្ចឹង Annie នេះគឺយើងប្រើនៅក្នុង question អញ្ចឹងនេះគឺជា general rule ជាវាជាទូទៅដែលគេប្រើយ៉ាងហើយអញ្ចឹងកន្លែងនេះគេបញ្ជាក់ថា Sam and Annie can be used with both uncount nouns and plural nouns អញ្ចឹងមានន័យថា Sam យើងប្រើជាមួយនឹង count noun ក៏បាន count noun ជា plural nouns ហើយយើងប្រើជាមួយនឹងuncountable noun ក៏បានដែរបាទអញ្ចឹងវាអត់បញ្ហាយើងប្រើជាមួយអាណាក៏បានដែរអញ្ចឹងដូចក្នុងនេះ cookies គឺជា countable noun ដល់ពេល money នេះគឺជា uncountable noun ប៉ុន្តែយើងអាចប្រើបានដូចគ្នាហើយនៅក្នុងនេះក៏អញ្ចឹងដែរ have ជា uncount noun ហើយ friends គឺជា plural nouns អញ្ចឹងយើងប្រើ Sam ហើយនឹង Annie ជាមួយនឹង plural noun ក៏បាន uncountable noun ក៏បានដែរអូខេចំណុចមួយទៀតគឺយើងនិយាយថា Sam can be used in question when talking about the request or offers អូខេអញ្ចឹងយើងអាចប្រើ Sam នៅក្នុងប្រយោគសំណួរបានបាទមិនយើងនិយាយថា Annie ប្រើនៅក្នុងប្រយោគសំណួរនិងប្រយោគបដិសេធប៉ុន្តែកន្លែងនេះគេនិយាយថា Sam គឺក៏យើងអាចប្រើនៅក្នុងប្រយោគសំណួរបានដែរប៉ុន្តែនៅពេលដែលយើងនិយាយអំពីការស្នើសុំឬក៏ការផ្ដល់ឲ្យ request or offer Okay, for example, would you like some hot tea? Okay, this is a question. បាទនេះគឺជាប្រយោគសំណួរជាប្រភេទ offer បាទអញ្ចឹងយើងប្រើ Sam បានដែរបើតែវាប្រយោគសំណួរមែន Okay, one more example. Could I have some more milk? បាទនេះគឺជាប្រយោគសំណួរដែរប៉ុន្តែយើងប្រើ Sam ដូចគ្នាបាទដោយសារតែវាជា request អញ្ចឹងយើងអាចប្រើប្រយោគសំណួរដោយប្រើ Sam បាននៅពេលដែលយើងនិយាយអំពី offer ការផ្ដល់ឲ្យបាទមានន័យថាយើងមានអ្វីមួយចង់ផ្ដល់ឲ្យគេហើយនឹង request គឺយើងស្នើសុំអ្វីមួយពីគេវិញអូខេអញ្ចឹងយើងអាចប្រើ Sam ហើយនឹង Annie ជាទូទៅគឺយើងប្រើ Sam តែម្ដងគេអត់ប្រើ Annie ទេអូខេមួយទៀត Annie is also used in positive if the meaning is negative បាទអញ្ចឹងយើងថា Annie ប្រើនៅក្នុងប្រយោគបដិសេធនិងប្រយោគសំណួរប៉ុន្តែគេថា Annie ពេលនេះក៏ប្រើបាននៅក្នុងប្រយោគស្របដែរបាទប៉ុន្តែអត្ថន័យរបស់វាគឺ negative ប្រយោគស្របមែនប៉ុន្តែអត្ថន័យរបស់វា negative Example I've never had any girlfriends អញ្ចឹងអានេះនៅពេលយើងឃើញពាក្យ never មានន័យថាន័យវាអវិជ្ជមានគឺ negative អញ្ចឹងយើងអាចប្រើ Annie I've never had any girlfriends មួយទៀត She'll go without any plansបាទអញ្ចឹងអាពាក្យ without គឺន័យវាគឺអវិជ្ជមានបាទគាត់នឹងទៅដោយមិនមានគម្រោងអីទាំងអស់ She'll go without any plans អូខេនេះគឺយើងអាចប្រើ Annie នឹងនៅក្នុងប្រយោគស្របបានដែរប៉ុន្តែន័យវាគឺជា negative បាទមួយទៀតគេថា we use Annie in positive to mean no problem បាទយើងប្រើAnnie នៅក្នុងប្រយោគស្របបានដែរនៅពេលដែលយើងនិយាយថាវាអត់មានបញ្ហា no matter it doesn't matter or no problem For example you can buy any watch
you love watch នេះថែម es okay you can buy any watches you love អ្នកអាចទិញនាឡិកាណាក៏បានដែរដែលអ្នកចូលចិត្តអញ្ចឹងវាអត់បញ្ហាទិញអាណាក៏បានដែរឲ្យតែស្រឡាញ់ Okay, one more example is he's bring any books he has. He'll bring any books he has. គាត់នឹងយកសភៅទាំងអស់បាទយើងនិយាយថាយកសភៅណាដែរតែគាត់មានគាត់យកទៅទាំងអស់អញ្ចឹងយើងអាចប្រើ any បានដែរនៅក្នុងប្រយោគស្របប៉ុន្តែវាមានលក្ខខណ្ឌរបស់វាគេនៅក្នុងចំណុចចុងក្រោយគេនិយាយថា the uses are the same when using with something or anything someone or anyone bla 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 អញ្ចឹងនៅពេលដែលយើងប្រើអាហ្នឹងគេហៅថា compound word គឺយើងប្រើ some ជឿហើយនឹង any ដូចគ្នាដូចជា someone anyone somebody anybody something anything អញ្ចឹងគឺយើងប្រើជាមួយគ្នាទៅគឺយើងនៅតែ follow ទៅតាម rule ខាងលើនេះមានថាយើងប្រើវានៅក្នុង positive ហើយនិង negative គឺដូចគ្នាបាទនេះគឺជាភាពខុសគ្នារវាង some ហើយនិង any សង្ឃឹមថាអ្នកនរគ្នានឹងបានយល់ហើយយើងជួបគ្នានៅវីដេអូក្រោយទៀតកុំភ្លេចចុច subscribe ទៅលើ channel របស់ខ្ញុំផង